ថ្ងៃនេះមកឆាក្តៅអង្កែបម្រះព្រៅឲ្យឈួលឆ្លក់ពេញផ្ទះម្ដងហើយប្រភេទឆាហល់ហល់ហ្នឹងគឺជំនាញរបស់ខ្ញុំហើយហើយបើនិយាយពីម្ទេសវិញណាដាក់តតែឈ្នះម្រះព្រៅក៏ដាក់តតែកប់ដៃដែរនិយាយទៅដូចដឹងស្រាប់ហើយអ្នកបាត់ដំបងមហូបមិនសូវស្លូតម៉ានេះហល់ហល់ចឹងហ្នឹងចឹងគ្រឿងផ្សំថ្ងៃនេះខ្ញុំមានអង្កែបខ្ទឹមសខ្ទឹមក្រហមគល់ស្លឹកគ្រៃស្លឹកក្រូចម្ទេសហើយនិងម្រះព្រៅហើយអត់តន់ចប់ទេខ្ញុំថែមអាម្ទេសនេះទៀតម្ទេសហ្នឹងហល់ណាបងប្អូនចឹងខ្ញុំដាក់ប្រេងឆាឲ្យក្តៅបន្ទាប់មកខ្ញុំចាក់គល់ស្លឹកគ្រៃចូលគល់ស្លឹកគ្រៃនេះឲ្យប្តីជួយហាន់ទៀតមានខ្លីមានវែងតាមនឹងទៅបន្ទាប់មកដាក់ស្លឹកក្រូចចូលខ្ញុំឆាវាឲ្យរៀងឈ្ងុយបន្តិចហើយបាទខ្ញុំដាក់ម្ទេសចូលត្រៀមមកបងប្អូនឃើញតែដាក់ម្ទេសប៉ុណ្ណេះហើយនិយាយពីថាក្នុងផ្ទះឆ្លក់យកគ្នាហ្មងហើយខ្ញុំតម្លាក់ជាមួយនឹងខ្ទឹមសខ្ទឹមក្រហមឆាច្បល់ចូលគ្នាទៅមកឲ្យរៀងទន់បន្តិចខ្ញុំចាប់ផ្ដើមដាក់អង្កែបចូលអង្កែបខ្ញុំចូលចិត្តកាប់វារៀងធំធំអញ្ចឹងឲ្យវាមើលទៅឃើញសាច់ទលាស់ទលាស់អញ្ចឹងណាហើយពេលឆាតម្រាំតែឆ្អិនអស់ហ្នឹងក៏វាអត់សូវបែកសាច់វាទៅណាមកដែរត្រឡប់របស់ខ្ញុំគឺខ្ញុំអត់តន់ដាក់ស្ករប៊ីចេងភ្លាមទេខ្ញុំឆាសាច់ជាមួយនឹងគ្រឿងក្រៅហ្នឹងឲ្យវារៀងឡើងស្ងួតបន្តិចសិនអញ្ចឹងណាបន្ទាប់មកខ្ញុំដាក់ស្ករចូល2ស្លាបព្រាកាហ្វេប៊ីចេងមួយចុងស្លាបព្រាកាហ្វេហើយចាក់ប្រេងខ្យងចូលប្រេងខ្យងមើលទៅតាមបរិមាណហ្នឹងទៅបងប្អូននិយាយទៅប្រហែលជាមួយស្លាបព្រាពេញបន្ទាប់មកខ្ញុំចាក់ទឹកត្រីចូលមកបន្តិចទៀតដល់វគ្គនេះគឺជាវគ្គដែលក្អកពេញផ្ទះហ្មងហើយខ្ញុំបន្ថែមជាមួយនឹងម្ជូរអំពិលចូលមកបន្តិចទៀតដើម្បីឲ្យមានរសជាតិកាន់តែឆ្ងាញ់ហើយឆាអង្កែបរបស់ខ្ញុំនេះខ្ញុំចង់បានទឹករៀងច្រើនតិចដោយសារតែនៅនេះអាកាសធាតុត្រជាក់អញ្ចឹងវាឆាប់កកមែនតើរាល់ពេលញ៉ាំគឺយើងត្រូវតែកម្ដៅអញ្ចឹងខ្ញុំប្រើទឹករៀងច្រើនតិចបន្ទាប់មកខ្ញុំដាក់ម្ទេសចូលច្បល់វាឲ្យស្លាប់តិចទៅដាក់ម្រះព្រៅចូលបន្តម្រះព្រៅដូចថាអញ្ចឹងនិយាយទៅដាក់មកកប់ដៃហ្មងគ្រាន់ឃើញសម្រស់ឆាក៏ដឹងថាហល់ខ្លាំងប៉ុណ្ណាដែរតែម្ហូបមួយមុខនេះចុះបាយក៏ខ្លាំងដែរបងប្អូនអញ្ចឹងសម្រាប់ឆាអង្កែបម្រះព្រៅថ្ងៃនេះគឺរួចរាល់ហើយបើបានធ្វើម្ហូបមួយមុខនេះកុំភ្លេចដាំបាយឲ្យច្រើនផងអញ្ចឹងចាំជួបគ្នាវីដេអូក្រោយទៀតណា។